វីដេអូនេះឧបត្ថម្ភដោយ sevenfunseven.com ជា website ដែលមានកីឡាកាស៊ីណូ slot និងហ្គេមផ្សេងៗជាច្រើនទៀតដើម្បីចុះឈ្មោះជាមួយនឹង website sevenfunseven.com សូមតាក់ទងទៅលេខ0888721500និងមួយខ្សែទៀត0967788243កីឡាករ Manchester City ម្នាក់កំពុងតែបន់ស្រន់ឲ្យក្រុម Liverpool ប្រកួតចាញ់ដើម្បីធ្លាក់ពិន្ទុខ្លះយោងទៅតាមកីឡាករ Iker Gundogan ក៏បាននិយាយថាក្រុម Manchester City កំពុងតែសង្ឃឹមថាក្រុម Liverpool នឹងចាញ់ប្រកួតណាមួយដើម្បីទម្លាក់របស់ពួកគេនៅក្នុងការប្រណាំងប្រជែងពានរង្វាន់នៅក្នុងក្របខ័ណ្ឌ Premier League នារដូវកាលនេះគួរបញ្ជាក់ផងដែរថាក្រុម Manchester City បានរងបរាជ័យនៅក្នុងទឹកដីខ្លួនឯងដោយលទ្ធផល 2-0 ក្រោមថ្មីជើងក្រុម Wolverhampton ដែលធ្វើឲ្យក្រុមរបស់លោកគ្រូបង្វឹក Pep Guardiola គឺមាន8ពិន្ទុតាមពីក្រោយក្រុមហង្សក្រហម Liverpoolជាក់ស្ដែងក្រុមរបស់លោក Pep Guardiola ក៏បានកាត់បន្ថយការនាំមុខទៅលើក្រុម Liverpool ស្រដៀងគ្នាទៅនឹងរដូវកាលមុននៅពេលដែលក្រុម Manchester City លើកពានរង្វាន់តែទោះបីជាកីឡាករ Gundogan ព្រមទទួលយកថាក្រុម Manchester City ត្រូវការឲ្យក្រុមហង្សក្រហមបាត់បង់ពិន្ទុនារដូវកាលនេះមិនតែប៉ុណ្ណោះខ្សែបំរើសញ្ជាតិអាល្លឺម៉ង់រូបនេះក៏បានប្រាប់អ្នកយកព័ត៌មានថាយើងមានស្ថានភាពដូចគ្នាកាលពីរដូវកាលមុនប៉ុន្តែនៅដំណាក់កាលចុងក្រោយយើងក៏បានដណ្ដើមយកវាមកវិញគេក៏បានបន្តទៀតថាក្នុងពេលនេះវាពិតជានៅដើមរដូវកាលនៅឡើយហើយនៅមានពិន្ទុជាច្រើនទៀតដែលត្រូវលេងដើម្បីទទួលយកវាប៉ុន្តែប្រសិនណាបើយើងចង់និយាយអំពីពានរង្វាន់ក្របខ័ណ្ឌ Premier League យើងត្រូវសង្ឃឹមថា Liverpool បេក្ខភាពគ្រូបង្វឹកទាំង3រូបដែលអាចមកជំនួសតំណែងលោក Ole Gunnar Solskjaer នៅ Manchester United កៅអីរបស់លោក Ole Gunnar Solskjaer នៅឯក្រុមបិសាចក្រហម Manchester Unitedកំពុងតែកើនឡើងកម្ដៅកាន់តែខ្លាំងបន្ទាប់ពីរងបរាជ័យម្ដងទៀតនៅក្នុងក្របខ័ណ្ឌ Premier League នាចុងសប្ដាហ៍នេះគូបញ្ជាក់ផងដែរថាក្រុមបិសាចក្រហមបានចាញ់ក្រុម Newcastle ដោយលទ្ធផល 1-0 កាលពីថ្ងៃអាទិត្យនេះហើយឥឡូវនេះពួកគេមាន15ពិន្ទុតាមពីក្រោយក្រុមកំពូលតារាងគឺ Liverpoolហើយយ៉ាងណាមិញក្រុមប្រឹក្សាភិបាលរបស់ក្រុមបិសាក្រហមបានសន្យាថានឹងផ្ដល់ពេលវេលាដល់លោកសូខ្ជាដើម្បីធ្វើអ្វីៗឲ្យបានល្អប្រសើរឡើងវិញប៉ុន្តែទោះបីជាយ៉ាងណាក្រុមបិសាក្រហមគឺកំពុងតែស្ថិតនៅក្នុងកម្រិតទាបបំផុតមិនតែប៉ុណ្ណោះគឺការងាររបស់លោកសូខ្ជាគឺអាចនឹងមានសុវត្ថិភាពសម្រាប់ពេលបច្ចុប្បន្នប៉ុន្តែទំនងជាបេក្ខភាពគ្រូបង្វឹកផ្សេងទៀតកំពុងតែត្រូវបានពិចារណានៅក្នុងពេលនេះដើម្បីត្រៀមមកកាន់តំណែងនេះនាពេលអនាគតដែលឡែកយើងមកស្គាល់គ្រូបង្វឹកទាំង3រូបដែលអាចមកជំនួសលោកគ្រូបង្វឹកសញ្ជាតិណូវែលរូបនេះ
នៅក្នុងក្រុមបិសាក្រហម Manchester United ដែលទី1គឺលោក Pochettino ដែលបច្ចុប្បន្នគឺដឹកនាំនៅក្រុម Tottenham Hotspur ទី2គឺលោក Rodgers ដែលបច្ចុប្បន្នកំពុងតែដឹកនាំនៅក្លឹប Leicester City ទី3គឺលោក Allegri ដែលទើបតែបញ្ចប់អាជីពជាគ្រូបង្វឹកជាមួយនឹង Juventus ដែលសពថ្ងៃគឺនៅទំនេរជើងនៅឡើយទេកើតនៅអង់គ្លេសតែកីឡាករឆ្នើមរបស់ Manchester United មួយរូបនេះមិនដែលទទួលបានការកោះហៅឲ្យចូលជម្រើសជាតិអង់គ្លេសឡើយកីឡាករឆ្នើមចំនួនថ្មី Daniel James របស់ក្លឹប Manchester United បានអះអាងថាក្រុមជម្រើសជាតិអង់គ្លេសមិនដែលតាក់ទងរូបគេឲ្យចូលរួមប្រកួតនោះទេបើទោះបីជាប្រទេសកំណើតរបស់រូបគេក៏ដោយខ្សែបម្រើវ័យ21ឆ្នាំរូបនេះបានសាងភាពលេចធ្លោសម្រាប់រដូវកាលដំបូងរបស់ខ្លួននៅក្នុងទឹកដី Old Trafford ហើយបច្ចុប្បន្ន Top Scorer ប្រចាំក្រុមជាមួយនឹង Marco Rashford ដែលរកបានម្នាក់3គ្រាប់មុនពេលការប្រកួតជម្រុះ Euro ឆ្នាំ2020សម្រាប់ក្រុម Well ទល់ទៅនឹងក្រុម Slovakia និងក្រុមអាស៊ីគឺខិតចិត្តចូលមកដល់ James ក៏បានទម្លាយថារូបគេមិនដែលទទួលបានការទំនាក់ទំនងពីក្រុមតោកំណាចអង់គ្លេសនោះទេបើទោះបីជាបានចាប់កំណើតនៅក្នុងក្បែរទីក្រុង Hull របស់ប្រទេសអង់គ្លេសក៏ដោយឪពុករបស់ខ្ញុំក៏បាននាំខ្ញុំទៅភៀកខាងជើងនៃប្រទេស Wales នៅពេលដែលខ្ញុំមានអាយុ12ឆ្នាំចាប់តាំងពីពេលនោះមកខ្ញុំតែងតែលេងឲ្យក្រុមជម្រើសជាតិ Wales ហើយធំធាត់នៅទីនោះខ្ញុំមិនអាចនិយាយបានថាអង់គ្លេសព្យាយាមនៅក្នុងការជ្រើសរើសយករូបខ្ញុំនោះទេរៀលម៉ាឌ្រីតបានត្រៀមចងជើងនៅតារាឆ្នើមរបស់ខ្លួនម្នាក់ជាមួយនឹងកុងត្រាថ្មីរហូតដល់ឆ្នាំ2022ខ្សែប្រយុទ្ធគារីនបេនស៊ីម៉ារបស់ក្លឹបរៀលម៉ាឌ្រីតត្រូវបានគេរាយការណ៍ថាកំពុងតែត្រៀមខ្លួនតកុងត្រាថ្មីជាមួយនឹងក្លឹបដែលនឹងធ្វើឲ្យរូបគេស្នាក់នៅក្នុងទឹកដីបណាប៊ូរហូតដល់ឆ្នាំ2022គួរបញ្ជាក់ផងដែរថាកីឡាករសញ្ជាតិបារាំងដែលមានវ័យ31ឆ្នាំរូបនេះបានទទួលបន្ទុកនៅក្នុងតំបន់ប្រយុទ្ធរបស់ក្រុមបន្ទាប់ពីការចាក់ចេញរបស់កីឡាករ Cristiano Ronaldoគណៈដែលនៅរដូវកាលនេះបេនស៊ីម៉ាអាចសុទ្ធបញ្ចូលទី6គ្រាប់ហើយនៅក្នុងការបង្ហាញខ្លួន7លើករបស់ខ្លួនហើយយ៉ាងណាមិញបើយោងទៅតាមរបាយការណ៍របស់សារព័ត៌មានអេស្ប៉ាញបានឲ្យដឹងថាក្រុមជាក់ស្ដេចសរៀលម៉ាឌ្រីតបានផ្ដល់ឲ្យបេនស៊ីម៉ានៅកិច្ចសន្យាតមួយឆ្នាំទៀតដោយសារកិច្ចសន្យាបច្ចុប្បន្នរបស់គេនឹងត្រូវផុតកំណត់នៅឆ្នាំ2021មិនតែប៉ុណ្ណោះគឺរបាយការណ៍ទាំងនេះបានលើកឡើងចំពេលដែលក្រុមរៀលម៉ាឌ្រីតកំពុងតែមានទំនាក់ទំនងជាមួយនឹងខ្សែប្រយុទ្ធ Harry Kane របស់ Tottenham Hotspur ខណៈដែលរូបគេកំពុងតែមានការខកចិត្តជាមួយនឹងទម្រង់លេងនាពេលថ្មីៗនេះនៅក្នុងក្របខ័ណ្ឌ Premier League ផងដែរ
កីឡាករ Danny Alves ត្រូវអូវាល់តិចអំឡុងការប្រកួត Sao Paulo ក្នុងការប្រកួតរវាងក្រុម Sao Paulo និងក្រុម Fortaleza នៅក្នុងទឹកដីប្រទេសប្រេស៊ីលនាពេលកន្លងទៅនេះបានកើតរឿងហេតុដ៏ភ្ញាក់ផ្អើលមួយទៅលើកីឡាករមួយចំនួនដោយមានសត្វអឺម៉ាល់បានតិចនៅក្នុងការប្រកួតហេតុការណ៍នេះក៏បានកើតឡើងទៅលើវីរបុរសសបតតមួយរូបគឺ Danny Alves នៅអំឡុងដែលរូបលោកបំរុងនឹងសុតបាល់ Corner Kick ពីជ្រុងម្ខាងនៃកលាឋានប៉ុន្តែគ្រានោះនៅលើចុងនៃបង្គោលក៏មានសម្បុកអឺម៉ាល់ដែលហោះមកតិចនៅផ្នែកករបស់កីឡាករ Alves ការប្រកួតក៏ត្រូវបានពន្យាលពេល5នាទីដើម្បីដោះស្រាយបញ្ហានេះហើយមិត្តរួមក្រុមក៏ប្រញាប់ទៅស្កាត់មួយជួយមើលផ្នែកករបស់ Alves ផងដែរកីឡាករ Sousa ក៏ប្រញាប់លើកអាវដើម្បីបិទបាំងបរិវេណមុខហើយក៏ចូលទៅដកបង្គោល Corner នោះចេញយកទៅក្រវ៉ាត់ចោលនៅជ្រុងម្ខាងដើម្បីបញ្ចប់នៃការចលាចលនៅទីនោះគូបញ្ជាក់ផងដែរថា Alves គឺជាអតីតកីឡាករធ្លាប់ចាយពេល7ឆ្នាំនៅក្លឹប FC Barcelona ដោយបង្ហាញខ្លួនបាន391ប្រកួតនិងឈ្នះពាន La Liga បាន6លើកនិង Copa del Rey បាន4សម័យកាលនិង Champions League បាន3សម័យកាលផងដែរបាទសម្រាប់ព័ត៌មានទាំងអស់នេះតើប្រិយមិត្តយល់ឃើញយ៉ាងណាដែរនឹងអាចផ្ដល់មតិជា comment នៅខាងក្រោមបានក៏សូមជួយចុច like subscribe និងដាក់សញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានកីឡាថ្មីៗជាប្រចាំថ្ងៃពី Channel Server ទាំងអស់គ្នាបាទសូមអរគុណសូមគោរពលាជួបគ្នានៅវីដេអូក្រោយ